កម្ពុជាប្ររពៃណីខូបលើកទី68ឆ្នាំនៃការទទួលបានអេក្រង់ពីបារាំង ថ្ងៃនេះជាខូបលើកទី68ដែលកម្ពុជាទទួលបានឯកឫក្យពីបរាំង9ខិកា1953 9ខិកា2021ព្រះករុណាព្រះមហាក្សត្រព្រះបាទសម្តេចព្រះនរោដមសីហមុនីជាប្រធានភ្លើងជ័យនៃពិធីឯកឫជាតនេះនៅវិមានឯកឫដោយមានការចូលរួមពីថ្នាក់ដឹកនាំជាតិនិងអន្តរជាតិរួមទាំងពលរដ្ឋជាច្រើននាក់ទីវៀនប៊ុនឯកឫជាតិលើកទី68ក៏ត្រូវជាខូបលើកទី6 7នៃការបង្កើតយុត្តពលខមរភូមិផងដែរវិធីប្រចាំឆ្នាំនេះគឺដើម្បីរំលឹកដល់ព្រះរាជបេសកកម្មដើម្បីជាតិមាតុភូមិនិងប្រជារាស្រ្តខ្មែររបស់សម្តេចព្រះវររាជបាយដាសម្តេចព្រះនរោដមសីហនុព្រះបរមរតនកោដ្ឋក្នុងការទៀមទះឯកគ្រាជាតិពីអណានិគមបារាំងតាមសន្ធិសញ្ញាចុងថ្ងៃទី8ខែវិច្ឆិកាឆ្នាំ1949បារាំងបានទទួលស្គាល់តាមផ្លូវច្បាប់នៅឯ ក៏រៀបរបស់ព្រះរាជាណាចក្រកម្ពុជាប៉ុន្តែនោះគ្រាន់តែជាកෝការច្បាប់បណ្ណោះដោយកម្ពុជានៅខ្វះអាយក្រិយាជាតិជាច្រើនវិស័យដូចជាអធិបតីខាងយោធាពលិសអំណាចបញ្ជាការយោធាការទូត បដូរនឹងការឲ្យចាយថនបត្តិជាដើមនៅថ្ងៃទី15ខែមិថុនាឆ្នាំ1952ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុបានសន្យាយ៉ាងអឡរិចំពោះប្រជារាជរបស់ព្រះអង្គថាព្រះអង្គនឹងដំឡើងយកឯក្ឫជាតទាំងស្រុងនេះដើម្បីមាតុភូមិក្នុងរយៈពេល3ឆ្នាំយ៉ាងយូរបំផុតនៅថ្ងៃទី9ខែកុម្ភៈឆ្នាំ1953ព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុស្ដេចជាងជាត តែចាញ់ពីព្រះរាជាណាចក្រកម្ពុជាឈ្មោះទៅកាន់ប្រទេសបារាំងដើម្បីទៀមទាឯករាជសម្រាប់កម្ពុជាជាមួយប្រមុខរដ្ឋបារាំងក្រោមជំនួបជាបន្តបន្តដោយមានការជួបរួមពីសํานាក់អ៊ីសរាជនកម្ពុជាកម្ពុជានាសម័យនោះព្រះករណាព្រះបាទសម្ដេចព្រះនរោដមសីហនុបានសន្យាយ៉ាងមហាលរកនៅក្នុងព្រះសន្តរកថាមួយនាថ្ងៃទី17ខែឧសភាឆ្នាំ1953ថាព្រះអង្គនិងបৌជាជីវ័តដើម្បីដំដ้ามជួយ អៃក្រេជអុបាន100%ឈានដល់ថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953គឺ8ខែមុនសន្និសីទក្រុងសឺណែវមានធ្វើពិធីមួយនៅមុខព្រះបរមរាជវាំងដែលឧទិដ្ឋចំពោះការដកថយនៃអំណាចរបស់បារាំងពីប្រទេសកម្ពុជាកងទ័ពនិងអក្សរសនាធិការរបស់បារាំងបានដកថយពីព្រះរាជាណាចក្រកម្ពុជាឯករាជ្យរបស់ខ្មែរបានคล้ายទៅជាឯករាជ្យអចិន្ត្រៃយ៍និងទាំងស្រុងវិបត្តិរវាងខ្មែរនិង barang ត្រូវបានបញ្ចប់នឹងខ្ញុំវល្លាកម្ពុជាសន្តិភាពនំម្ជូរលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សុភ័ក្ដិសុខភាពឧត្តមភាព Invamic 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបបំណថារพบជុំបូឌីសេរុំស្បែកសោះស្អាតក្លិនកក្រូបនិងជឿជឿទឹកខ្លាញ់ជឿសុខភាពហូចីជួយមើលថែសុខភាពលោកអ្នក